រពក្រោយសូមអនុមោទនាពរសូមចម្រើនពរទៅដល់ញាតិញោមជាពុទ្ធបរិស័ទមកពីទីជិតទីឆ្ងាយហើយដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យថ្ងៃនេះជាគម្រប់ខួប100ថ្ងៃរបស់ប្អូនស្រីមិនសិទ្ធរដ្ឋហៅថាស្រីលៀបអញ្ចឹងក្រុមគ្រួសាររបស់ប្អូនបានរៀបចំកម្មវិធីបុណ្យគម្រប់ខួប100ថ្ងៃនេះឡើងរួមមានលោកនីកឹមស្រុនលោកនីកឹមសនដែលត្រូវជាស្វាមីនៃសពលោកយាយកែហេងត្រូវជាលោកយាយក្មេកនៃសពលោកនីឆេងនិងបងស្រីកឹមសុភីត្រូវជាឪពុកម្ដាយក្មេកនៃសពអ្នកស្រីនីស្រីអូននិងលោកកែវដេកឧត្តមត្រូវជាបងថ្លៃនៃសពអញសាច់ញាតិបកើតឃើញមួយចឹងកញ្ញានៃអាលីនត្រូវជាប្អូនថ្លៃនៃសពលោកនីច័ន្ទតារាត្រូវជាប្អូនថ្លៃនៃសពកញ្ញានីស្រីយ៉ាដែលត្រូវជាប្អូនថ្លៃនៃសពហើយនៃសពតាណាទៅនឹងអញ្ចឹងឃើញថាពួកគាត់បានសិតថ្លៃទាំងអស់ហ្នឹងហើយប៉ុន្តែដោយសារចិត្តនៃក្តីមេត្តាករុណាទៅដល់អ្នកស្លាប់អញ្ចឹងក៏បានរៀបចំកម្មវិធីបុណ្យនេះឡើងអញ្ចឹងវត្តឆន្ទពុទ្ធពរទាំងឡាយ4ប្រការគឺអាយុក៏សូមឲ្យញាតិញោមជាពុទ្ធបរិស័ទមានអាយុវែងវណ្ណៈក៏សូមឲ្យញាតិញោមជាពុទ្ធបរិស័ទមកពីទីជិតទីឆ្ងាយដើរផ្លូវជិតផ្លូវឆ្ងាយពោពេញទៅដោយញាតិមិត្តស្រឡាញ់រាប់អានសុខៈសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនចំណែកពលៈសូមឲ្យមានកម្លាំងកាយកម្លាំងសទ្ធាដុះក្នុងព្រះពុទ្ធសាសនាវត្តឆន្ទពុទ្ធពរទាំងឡាយ4ប្រការនេះសូមកើតមានចម្រុងចម្រើនដល់ម្ចាស់ដើមទានប្រធានដើមបុណ្យរួមទាំងលោកយាយលោកតាពូមេមីងដែលចំណាយពេលវេលាស្ទាត់សឹងជាអ្នកចង់ត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាក៏រតនីនិមន្តអាត្មាភាពមកសម្ដែងព្រះធម៌ទេសនានៅក្នុងពេលវេលាគ្រានេះផងដែរខ្ញុំប្រកាសណាអាត្មាភាពបានទទួលភ្នាក់ងារជាអ្នកសម្ដែងព្រះធម៌ទេសនាផងដែរប៉ុន្តែមុនអង្គខ្ញុំប្រកាសណាអាត្មាភាពសម្ដែងទៅសូមសំណាក់ខន្តីអភ័យទោសពីលោកយាយលោកតាពូមាមីងអ៊ីអ៊ំទាំងឡាយគេថាព្រៃភ្នំជុំចិត្តនៅមិនស្ងប់ប្រពីសមុទ្រទាំងឡាយមិនស្ងប់រលកផ្ទៃមីស្រឡះនៅតែមិនខ្វះពពួកមាសុទ្ធមិនយកយកដុំថ្មចាំផ្សារដែកមិនជាប់ម៉ូតូទៅបន្តសំណត់ដេក សមោចរោមនំបន្តស្កដេកឆ្លោះកបន្ទោខ្នើយបើសិនជាអាត្មាភាពមានការភៀងភ្លាត់ដោយប្រការណាមួយសូមលោកយាយលោកតាសំណាក់ខន្តីអភ័យទោសគុំបន្តណានាអីអញ្ចឹងគេថាវសានឹងវារៀងនៅខ្ចីវ័យក៏នៅរៀងក្មេងសំឡេងក៏មិនបានព្រោះល្អការចេះចាំធម៌មិនបានល្អិតចិត្តមិនបានល្អៀងភ្លៀងភ្លាពីពុទ្ធិកាតបុណ្យកន្លែងណាយើងនឹងបំពេញទៅតាមសាច់បុណ្យណាញោមណានឹងបើសិនជាមានការស្គមស្គមបាត់បានព្រះបាលីអធិប្បាយស្រែបញ្ជាក់កន្លែងណាមួយនោះសូមសំណាក់ខន្តីអភ័យទោសដល់អាត្មាភាពជាអ្នកសម្ដែងពធទេសនាផងសូមប្រកេនពរនឹងចំរានពរនមោតស្សៈវិទ្យាវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិទ្យាវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិទ្យាវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអមាអរុទ្ធយាសៈរតនតយាសៈសាធុកម្មខ្ញុំព្រះករុណាអាត្មាភាពសូមលើកដៃប្រកបប្រណម្យបន្ទូលចំពោះព្រះពុទ្ធដោយសេចក្តីគោរពខ្ញុំព្រះករុណាអាត្មាភាពសូមលើកដៃបបាញ់អញ្ជលីធ្វើសេចក្តីគោរពដោយព្រះធម៌ដោយសេចក្តីគោរពខ្ញុំព្រះករុណាអាត្មាភាពសូមលើកដៃប្រណម្យកំបាញ់អញ្ជលីនឹងធ្វើសេចក្តីរាប់អានសម្រាប់ព្រះធរាធិរៈទាំងបីព្រះអង្គដោយសេចក្តីរាប់អានតតនាត្រាំងធម្មងសេសាមិបន្ទាប់ពីបទនមស្ការអាយាព្រំដល់សែនបុរុសរំដំនេះទៅសម្លេងគាត់បានអណ្ដែតត្រសែតទៅតាមនិព្វាល័យក៏រំកិលពេលវេលាមកដល់អាត្មាភាពយកធម៌មកចែកជូនលោកយាយលោកតាជាទីសន្តាប់ក្នុងឱកាសបុណ្យគម្រប់ខួប100ថ្ងៃនេះផងដែរព្រោះបណ្ឌមិញហ្នឹងចាំញាក់តិចឃើញបុណ្យដាក់អភិសេកហើយសួរលោកប្អូនថាសពហ្នឹងកាលពី7ថ្ងៃមានធ្វើអភិសេកទៅហើយថ្ងៃស្លាប់ហ្នឹងដល់ពេលស្មានដល់វិញទៅធ្វើអភិសេកវិញណាហ្នឹងចង់ដាក់រោងបុណ្យមកគម្រប់ខួបមានរោងអភិសេកដែរឲ្យចាក់ឆ្ងល់តិចដែរហ្នឹងប៉ុន្តែឃើញលោកតាមិនលោកអត់បានល្អព្រោះលោកអត់បានល្អទាំងសូត្រធម៌ក៏លំអិតនិងថ្វាយផ្កាក៏មុននឹងថ្វាយក៏លំអិតបានតាតាគាត់មិនសូវកាត់អញ្ចឹងទៅទៅក្មេងជំនាន់ក្រោយចាត់ទៅសំណាងណាបានតាតាគាត់រៀងកាត់ទៅទៅក្មេងក្រោយហ្នឹងចេះកាត់អត់ដល់ចេះកាត់ណាណាតាតិចក៏បត់ក្បួនអស់ហ្នឹងឥឡូវចេះបត់ខូប100ថ្ងៃព្រោះបត់ខូបគម្រប់ខូប100ថ្ងៃនេះបើតាមធាតុពិតញាតិញោមជាពុទ្ធបរិស័ទកាលពីព្រះអង្គគង់ធរមាននោះអត់ទាន់មានសាសនាយើងនឹងធំទលំទលាយទេនៅមានអ្នកខ្លះចឹងទៅស្លាប់គេយកទៅដាក់បណ្ដែតទឹកហ្នឹងហើយ